ទេវតាដែលថែសានៅគ្រប់វត្តគ្រប់អារាមទាំងអស់នៃព្រះរាជាចក្រកម្ពុជាទេវតាដែលថែសានៅគ្រប់អារាមគ្រប់វត្តទាំងអស់នៃសហរដ្ឋអាមេរិកនេះក្តីសពូនតោទេវសង្ឃយោបពុតដល់ពពួកទេវតាដែលថែសានៅចក្រទោមហារាជការតោតាំងតុកសិតនឹងមានរតីទេវតាដែលថែសានៅទីទឹកដីនេះក្តីប្រសូមអញ្ជើញមកទាំងអស់ជួយប្រោះព្រំហើយពរឲ្យជ័យឲ្យសពសារកដល់ញាតិញោមទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីចូលឆ្នាំថ្មីនៅក្នុងទីនេះសូមសរីរាង្គលវិបលសពមហាប្រសើរជូនចំពោះញាតិញោមទាំងអស់ហើយបាននៅពុទ្ធពរទាំងឡាយ4ប្រការអាយុសូមឲ្យមានអាយុវែងមណាក់សូមឲ្យមានពណ៌សម្បុរកាយស្រស់ល្អចិត្តឆៃសុខៈសូមឲ្យមានសុខកាយសុបាយចិត្តពលៈក៏សូមមានកម្លាំងកាយកម្លាំងចិត្តវត្តធម្មតោចូលកើតមានចូលកើតមានដោយញាតិញោមទាំងអស់រោគស៊ីមានបានកើតកាលវិលគុំតិចតែជុំដូចទឹកអបកំពុងចៃកើតមានដូចវិជ្ជាកើតប្រាក់ដូចវិកររបស់ណាដែលពិបាករកក៏សូមបានងាយរបស់ណាដែលគិតតែងាយងាយនឹងសូមបានមកឆាប់ទទួលនៅពុទ្ធពរទាំង4ប្រការហើយទទួលនៅសម្បត្តិ3មនុស្សទេវតាព្រះនិព្វានតាមញាតិញោមទាំងអស់ប្រាថ្នានៅកោណានិងសម្បត្តិណាក៏សូមឲ្យបានស្រេចដូចញាតិញោមបត្រាយ៉ាងយ៉ាងអេចតាំងតាំងតាំងកម្មេវៈសមិទ្ធតុសេចក្តីប៉ងបត្រារបស់ញាតិញោមណាក៏សូមឲ្យបានស្រេចដូចសេចក្តីញាតិញោមបត្រាសូមអនុមោទនីសាគិកម្មេយៈរូបេសហសានិតាមិយវិសិរសាអហង
No, they bang, bang, with you, how
ยาสิจยังแมงกะเลอปะรายคิดปาลังคิสัยสัยปัตติปาอภิสัยเกสาปปุญญาอังอาจาปัตตาพมาตะติสนาคัตตังสมังกะลังสุปปียตังนาสมหตตาจัสยังทางพระมจารัยสุภกะกินังกายกรรมอาเกียจมังปัญญาเกณังปัญญาเกณังมโนกรรมมังปณิธิเตปัญญาเกณาปัญญาเกณานิการปราณละพันตะเฮ